លោកអ៊ឹកកំសួរគ្រូបណ្ដុះបណ្ដាលផ្នែកប្រព័ន្ធផ្សព្វផ្សាយនិងជាអ្នកផលិតខ្សែភាពយន្តលោកមានបទពិសោធន៍បន្តិចជាង20ឆ្នាំនោះទេក្នុងការថតភាពយន្តភាគនិងភាពយន្តអប់រំលោកបានបើកវគ្គបណ្ដុះបណ្ដាលស្ដីពីការថតវីដេអូភាពយន្តនិងសិលវិធីក្នុងការដឹកនាំការផលិតភាពយន្តនិងភាពយន្តឯកសារលោកនឹងចូលរួមជាមួយសៀបតពិសោធន៍ខ្ញុំនៅថ្ងៃទី23ខែមីនាឆ្នាំ2018